châu rùm từng óc ní bởi dương mơ chỉ phao che bỏ vía cứ chỉ ca rùm trong này sầm khăn này sầm rạp bị sai chấp bạc nơiประเทศកម្ពុជាយើងហើយក៏វាមិនមែនរដ្ឋបတ်ត្រឹមតែវិស័យច្បាប់នោះទេគឺវាមានផលជះទូលំទូលាយជាងនេះយើងចូលរួមតាមរយៈបង្កើតឧបករណ៍សម្រាប់ការសិក្សាសម្រាប់ការស្រាវជ្រាវបាទប៉ុន្តែជាប្រយោជន៍វានឹងជាការចូលរួមដើម្បីបដិបដាដើម្បីធនធានមនុស្សរបស់យើងបាទព្រោះបានអត្ថបទបានអីហ្នឹងនាំគ្នាយកទៅអានទៅគឺមនុស្សយើងកើនចំណេះមនុស្សយើងបកកែបាទហើយជាចុងក្រោយទៅគឺវាចូលរួមដល់ការពង្រឹងនីតិរដ្ឋរបស់យើងបាទហើយបើថានិយាយឲ្យវែងជាងនឹងបន្តិចដើម្បីសម្រេចក្តីសម័យរបស់កម្ពុជាយើងឆ្នាំ2050បាទដែលយើងហៅថាជាចក្ខុវិស័យ2050คล้ายទៅជាប្រទេសដែលមានចំណូលខ្ពស់បាទប៉ុន្តែដើម្បីសម្រេចអានឹងបានវាត្រូវការចូលរួមពីយើងទាំងអស់គ្នាបាទយើងហៅត្រូវគ្រប់តួអង្គទាំងអស់ត្រូវចូលរួមទាំងអស់គ្នាត្រូវសហការគ្នាអានឹងបានវាអាចសម្រេចបានហើយនិយាយនៅក្នុងក្របខ័ណ្ឌយើងដែលជាអ្នកច្បាប់អានឹងក៏យើងចូលរួមតាមលទ្ធភាពនឹងដែរបាទខ្ញុំខ្លួនឯងផ្ទាល់ខ្ញុំគិតថាបានចូលរួមចំណែកច្រើនដែរមិនដែលបានអង្គុយធ្វើអង្គវងទេខ្លួនឯងចូលរួមបានអីខ្លះទេបាទប៉ុន្តែបទពិសោធន៍បានចូលរួមបង្រៀនជាពិសេសនៅសាលាភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចបាទអ្នកគ្រូធីតានៅទីនេះហើយខ្ញុំឃើញគ្នាយើងច្រើនដែរដែលបង្រៀននៅក្នុងបាទលោរងអីក៏បានចូលរួមច្រើនដែរជាងបទពិសោធន៍ដែលបានបង្រៀនបាទ17ឆ្នាំនៅសាលាច្បាប់សាលារូលនេះបាទខ្ញុំអាចវាយតម្លៃបានដែរថាខ្ញុំបានចូលរួមច្រើនបាទនៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សរបស់ធនធានមនុស្សផ្នែកច្បាប់របស់កម្ពុជាយើងបាទខ្ញុំបានដឹកនាំគណៈមេធាវីពីអាណត្តិបាទក៏ឃើញថាបានធ្វើសកម្មភាពច្រើនហើយដល់ពេលមកសរសេរនៅក្នុងនេះអត់ដឹងកាត់កន្លែងណាចោលកន្លែងណាបាទដោយសារវាច្រើនពេកហើយវាវែងដល់អញ្ចឹងព្យាយាមកាត់ខ្លះប៉ុន្តែបើថាកាត់ហើយក៏ដោយក៏ដូចជានៅឃើញយើងក្រាស់ដែរបាទប៉ុន្តែនេះក៏ជាបង្ហាញអំពីសមិទ្ធផលដែលយើងខិតខំប្រឹងប្រែងយើងធ្វើយ៉ាងណាដើម្បីឲ្យបានចូលរួមបាទនៅក្នុងការអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាក៏ដូចជាវិស័យច្បាប់នៅកម្ពុជាយើងនិងវិស័យយុត្តិធម៌បាទសូមការអនុញ្ញាតពីអាយដាមសានិតតិចថាដើម្បីចូលរួមឲ្យបានកាន់តែច្រើនដែរគឺខ្ញុំក៏បានបង្កើតនៅសមាគមមួយបាទទើបចំជីទេបាទគឺឈ្មោះថាសម្ព័ន្ធអ្នកច្បាប់នៅកម្ពុជាបាទអញ្ចឹងគឺជាសមាគមមួយដែលយើងនឹងប្រមូលផ្ដុំអ្នកច្បាប់ទាំងអស់បាទមិនកម្រិតត្រឹមជាមេធាវីជាអីទេគឺថាទាំងចក្រមព្រាជ្ញាកាឡាមជីអាជ្ញាសាលាបាទហើយសិស្សនិស្សិតច្បាប់បាទនិស្សិតដែលរៀនច្បាប់ហ្នឹងក៏អាចចូលទៅក្នុងសមាគមនេះបានដែរហើយដែលយើងប្រមូលទាំងអ្នកច្បាប់ជាជនជាតិខ្មែរទាំងជនបរទេសបាទឲ្យតែធ្វើការងារផ្នែកច្បាប់នៅកម្ពុជាយើងបាទអញ្ចឹងទិសដៅរបស់យើងបាទសម្រាប់ចូលរួមអញ្ចឹងគឺនឹងផ្ដល់នៅការបដិបដាលបាទការឱកាសវឹកហាត់ការងារបាទហើយជាពិសេសគឺយើងចង់ឲ្យមានសម្លេងរួមមួយរបស់អ្នកច្បាប់យើងបាទសម្រាប់នៅលើឆាកអន្តរជាតិដែរបាទអញ្ចឹងនេះជាការចូលរួមចំណែកមួយបាទមិនមកប្រកួតប្រជែងជាមួយនឹងសាលាត្រាជូទេប៉ុន្តែគឺក៏បានសុំឲ្យថាយើងអាចនឹងសហការគ្នាបាទព្រោះយើងរួមគ្នាបាទអាហ្នឹងគឺយើងអាចធ្វើការងារការបានកាន់តែច្រើនបាទកាន់តែយើងហៅមាន
ផ្នែកផ្សេងគ្នាបាទសូមការអនុញ្ញាតពីអាដាមសានិតតិចថាដើម្បីចូលរួមឲ្យបានកាន់តែច្រើនដែរគឺខ្ញុំក៏បានបង្កើតនៅសមាគមមួយបាទទើបចំជីទេបាទគឺឈ្មោះថាសម្ព័ន្ធអ្នកច្បាប់នៅកម្ពុជាបាទអញ្ចឹងគឺជាសមាគមមួយដែលយើងនឹងប្រមូលផ្ដុំអ្នកច្បាប់ទាំងអស់បាទมันកម្រិតត្រឹមជាមេធាវីជាអីទេគឺថាទាំងចៅក្រមព្រះអញ្ញាកាឡាមជីអញ្ញាសាលាបាទហើយសិស្សនិស្សិតច្បាប់បាទនិស្សិតដែលរៀនច្បាប់ហ្នឹងក៏អាចចូលទៅក្នុងសមាគមនេះបានដែរហើយដែលយើងប្រមូលទាំងអ្នកច្បាប់ជាជនជាតិខ្មែរទាំងជនបរទេសបាទឲ្យតែធ្វើការងារផ្នែកច្បាប់នៅកម្ពុជាយើងបាទអញ្ចឹងទិសដៅរបស់យើងបាទសម្រាប់ចូលរួមអញ្ចឹងគឺនឹងផ្ដល់នៅការបដិបដាលបាទការឱកាសវឹកហាត់ការងារបាទហើយជាពិសេសគឺយើងចង់ឲ្យមានសម្លេងរួមមួយរបស់អ្នកច្បាប់យើងបាទសម្រាប់នៅលើឆាកអន្តរជាតិដែរបាទអញ្ចឹងនេះជាការចូលរួមចំណែកមួយបាទមិនមកប្រកួតប្រជែងជាមួយនឹងសាលាត្រាជូទេប៉ុន្តែគឺក៏បានសុំឲ្យថាយើងអាចនឹងសហការគ្នាបាទព្រោះយើងរួមគ្នាបាទអាហ្នឹងគឺយើងអាចធ្វើការងារការបានកាន់តែច្រើនបាទកាន់តែយើងហៅមានផ្នែកផ្សេងៗ